លោកហួរហេមរិនត្រូវបានប្រកាសតែងតាំងជាប្រធានសាខាពន្ធដារខេត្តព្រៃវែងថ្មីជំនួសលោកហឹមឡូញដែលត្រូវបានចូលនិវត្តន៍នៅថ្ងៃទី9ខែធ្នូឆ្នាំ2025សាខាពន្ធដារខេត្តព្រៃវែងបានរៀបចំប្រកាសចូលកាន់មុខតំណែងប្រធានសាខាពន្ធដារខេត្តព្រៃវែងក្រោមអធិបតីភាពឯកឧត្តមគង់វិបុលរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារឯកឧត្តមសួនសមាលិនអភិបាលនៃគណៈបាលខេត្តព្រៃវែងក្នុងពិធីនោះលោកហួរហេមរិនដែលត្រូវបានថ្នាក់ដឹកនាំផ្ដល់ការទុកចិត្តនិងតែងតាំងជាប្រធានសាខាពន្ធដារខេត្តព្រៃវែងថ្មីជំនួសលោកហឹមឡូញដែលត្រូវបានចូលនិវត្តន៍ក្នុងនោះលោកហឹមឡូញអតីតប្រធានសាខាពន្ធដារខេត្តព្រៃវែងបានលើកឡើងថាក្នុងរយៈពេល11ឆ្នាំចាប់ពីឆ្នាំ2015ខែវិច្ឆិកាឆ្នាំ2025ថ្នាក់ដឹកនាំនិងមន្ត្រីរាជការទាំងអស់នៃសាខាពន្ធដារខេត្តព្រៃវែងបានខិតខំប្រឹងប្រែងយកចិត្តទុកដាក់អស់ពីកម្លាំងកាយចិត្តជំនះរាល់ការលំបាកនានាអនុវត្តភារកិច្ចតាមមុខជំនាញស្នូលរបស់ខ្លួនក្នុងបុព្វហេតុប្រមូលចំណូលពន្ធជូនជាតិដោយអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅអភិក្រមទាំង5របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនឆ្លុះកញ្ចាក់ងូតទឹកដុសក្អែលព្យាបាលនិងវះកាត់និងអភិក្រមការងាររបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃរាជាណាចក្រកម្ពុជាទន្ទឹមនេះក៏អនុលោមតាមអភិក្រមការងារទាំង4ប្រការរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលរួមមាន1អនុវត្តការងារប្រកបដោយវិជ្ជាជីវៈនិងគោរពក្រមសីលធម៌វិជ្ជាជីវៈអនុវត្តការងារជាក្រុមអនុវត្តការងារដោយប្រកាន់ខ្ជាប់ស្មារតីបរិយាសកម្មនិងមិនត្រូវមើលរំលងកំហុសខ្លួនឯងលោកបន្ថែមថាក្នុងរយៈពេល11ខែឆ្នាំ2025សាខាពន្ធដារខេត្តព្រៃវែងសម្រេចបាន104កណ្ដកសញ្ញា 90% នៃផែនការនោះផងដែរឆ្លៀតក្នុងឱកាសនោះឯកឧត្តមសួនសមាលិនអភិបាលខេត្តព្រៃវែងសម្ដែងនឹងការកោតសរសើរចំពោះលោកហឹមឡូញអតីតប្រធានសាខាពន្ធដារខេត្តព្រៃវែងដែលកន្លងមកក្នុងអាណត្តិការងាររបស់លោកបានខិតខំបំពេញតួនាទីភារកិច្ចដោយយកអស់កម្លាំងកាយចិត្តជំនះរាល់ការលំបាកនានាដោយអនុវត្តភារកិច្ចតាមមុខជំនាញស្នូលរបស់ខ្លួនក្នុងបុព្វហេតុប្រមូលចំណូលពន្ធជូនរាជរដ្ឋាភិបាលរួមជាមួយនឹងរាល់កិច្ចសហការជាមួយថ្នាក់ដឹកនាំខេត្តមន្ទីរអង្គភាពជុំវិញខេត្តរដ្ឋបាលក្រុងស្រុកឃុំសង្កាត់និងអង្គភាពក្រមអាវ៉ាតសម្ដៅបម្រើឲ្យសកម្មភាពការងារបានទទួលលទ្ធផលល្អប្រសើរព្រមទាំងអនុលោមតាមអភិក្រមការងារទាំង4ប្រការរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលរួមមានអនុវត្តការងារប្រកបដោយវិជ្ជាជីវៈនិងគោរពក្រមសីលធម៌វិជ្ជាជីវៈអនុវត្តការងារជាក្រុមអនុវត្តការងារដោយប្រកាន់ខ្ជាប់ស្មារតីបរិយាសកម្មនិងមិនត្រូវមើលរំលងកំហុសខ្លួនឯងឯកឧត្តមគង់វិបុលរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារមានប្រសាសន៍ផ្ដាំផ្ញើដល់ប្រធានសាខាពន្ធដារខេត្តព្រៃវែងដែលទើបចូលកាន់មុខតំណែងថ្មីនេះត្រូវពង្រឹងការអនុវត្តតួនាទីភារកិច្ចនិងការទទួលខុសត្រូវរបស់ខ្លួននិងមន្ត្រីក្រមអាវ៉ាតដើម្បីឲ្យការអនុវត្តការងារប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលបង្កើនសាមគ្គីភាពឯកភាពផ្ទៃក្នុងអង្គភាពនិងបង្កើនទំនាក់ទំនងល្អជាមួយអង្គភាពពាក់ព័ន្ធត្រូវមានចក្ខុវិស័យទិសដៅសម្ដៅផែនការសកម្មភាពច្បាស់លាស់លើវិស័យរបស់ខ្លួនដឹកនាំនិងរួមគ្នាខិតខំដោះស្រាយបញ្ហាប្រឈមដែលកើតមានឡើងឲ្យបានទាន់ពេលវេលាដើម្បីចូលរួមចំណែកអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលឲ្យទទួលបានជោគជ័យ